សម្រាប់ជីវិតបទចម្រៀងដែលយើងចូលចិត្តជាងគេហើយ cover មានការ like ច្រើនជាងគេភាគច្រើនបទអីគេដែរបទមួយណាបាទបទដែលស្រឡាញ់ជាងគេគឺបទលួយស្រឡាញ់សងសាគេអូអូអូខេឥឡូវសុំទៀតតាអូអូអូវែងគេដឹងដឹងតែខ្ញុំមិនទាន់មកចាស់មួយពីរបីដឹងថាអូនមានកំហុសព្រោះស្នេហ៍បងទាំងបីដងស្មូនមានគេនៅតែធូនរក្សាដឹងថាអូនលោភលន់ចិត្តទាំងគេស្នេហ៍ហើយប៉ុន្តែចិនដាអូនទប់យ៉ាងណាក៏មិនជាប់ងប់ចិត្តស្រឡាញ់មិនខ្លាចទៅណែងនៅថ្ងៃក្រោយគិតដូចហើយមិនដោះថយគេមិនអាចនឹងកែតម្លោព្រោះបែដងនេះប្រកលឲ្យគេអស់គ្រប់សោះក៏អូននៅចង់ថិតក្បែរគ្មានអ្នកផ្សេងក្រៅពីវមិតត្រឹមចាប់អារម្មណ៍តាមសត្វនេះក៏បានមិនហ៊ានរំខានណែនាំពីបានសម្រេចផ្លូវចិនត្រឹមតែជុំមុំរត់ថ្ងៃក៏សោកខ្លាចក្នុងជីវិតតើមិនបានបងមកនៃចិត្តក៏ពេញចិត្តនឹងលួចស្នេហាដឹងថាមិនគួរលួចស្នេហ៍សងសាគេតែអារម្មណ៍ខំហើយខ្លាំងណាស់ដែរតែនៅប្រាថ្នាកុំហៅព្រោះស្រលាញ់មកសុំបេះដូងស្គួនមេតាពេលនេះបងខ្លាចជាសង្សារអូយគេពងប្រុសនៅក្នុងក្តីស្រមៃអូអត់ទេនិយាយទៅប្រុសគាត់ជាងអារម្មណ៍គឺយើងស្ដាប់ទៅគឺគេថាគាត់ជាម្ចាស់បត់ហ្មងគឺយើងស្ដាប់ស្រលាញ់មនុស្សប្រុសដល់ពេលគាត់មកជាងបត់ស្រីថូនគាត់តង់គាត់គឺយើងស្ដាប់មកគឺថាបត់ហ្នឹងរបស់គាត់ចា៎និយាយមែនណាគាត់ដូររសជាតិរបស់អ្នកជំនាញចាស់ទៅជារបស់គាត់គាត់ប្រកែមែនទេ